ដាក់កាក់3កន្លែងតើមានអីកើតឡើងជាមួយនឹងលុយចាសួស្តីអ្នកនរគ្នាថ្ងៃនេះគឺយើងចាអនុវត្តនៅវិធីចាម៉ានីហ្វេសលុយចាជប់លុយតាមរយៈយើងដាក់កាក់ចាអញ្ចឹងអ្នកនរគ្នាតែងតែមាន business ហើយយើងរកស៊ីយើងធ្វើការចាឬមួយក៏យើងមិនទាន់មានការងារនៅឡើយឬមួយក៏មិនទាន់មាន business គឺយើងចង់ឲ្យមានលំហូរលុយចូលមកកាន់ជីវិតរបស់យើងមិនអញ្ចឹងឯងចាអញ្ចឹងគឺយើងអនុវត្តនៅវិធីចាដាក់កាក់ចាដែលធ្វើឲ្យមានលំហូរលុយចាចូលមកកាន់ជីវិតរបស់យើងចាអញ្ចឹងអ្នកនរគ្នាគឺអនុវត្តនៅវិធីនេះគឺយើងធ្វើដោយសេចក្តីជំនឿហើយអ្នកនរគ្នាទៅរកកន្លែងដែលស្ងាត់ចាកន្លែងដែលស្ងាត់គឺយើងធ្វើពិធីមួយនេះចាដោយមិនមានការរំខានពីអ្នកណាចាអញ្ចឹងយើងធ្វើពេលណាក៏បានដែរអ្នកនរគ្នាឲ្យតែយើងថាពេលស្ងាត់ហ្នឹងណាចាដែរអ្នកនរគ្នារកទីតាំងនៅក្នុងផ្ទះយើងក៏បានចានៅចាកន្លែងណាដែរអ្នកនរគ្នាអាចធ្វើបានអញ្ចឹងមុននឹងទៅទៅចែកពីវិធីនៅក្នុងការដាក់កាក់ចាបងអូនថ្មីថ្មីកុំភ្លេចចុច Subscribe Channel របស់ខ្ញុំចាហើយកណ្ដឹងរੋដើម្បីទទួលបានវីដេអូរបស់ខ្ញុំផុសទៅមុនគេហើយអ្នកនរគ្នាអាច Share វីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់យើងដើម្បីអនុវត្តនៅវិធីដាក់កាក់នេះដើម្បីទទួលបាននៅលំហូរលុយចូលមកកាន់ជីវិតចាអញ្ចឹងយើងក៏ទៅអនុវត្តនៅវិធីទាំងអស់គ្នាអ្នកនរគ្នាដំបូងគឺយើងត្រូវរੋចាសម្ភារៈចាសម្ភារៈអ្នកនរគ្នាចាយកកែវចាយើងយកជារបៀបថាកែវក៏បានជាក្លោក៏បានដែរចាឬមួយក៏ជាចានចាតែគឺយើងយកបែបកែវបែប natural បែបធម្មជាតិចាអញ្ចឹងបើដូចអ្នកគ្រូគឺអ្នកគ្រូចូលចិត្តក្លោកិច្ចនេះគឺអ្នកគ្រូយកចាយកក្លោកិច្ចមកអ្នកនរគ្នាមានកែវក៏បានដែរមានកែវយើងចាកែវយើងដែលយើងមានទឹកដោះគោមានអីហ្នឹងកែវទឹកដោះគោកែវអីដែលជាកែវចាយើងមិនយកកុំយក plastic ចាអញ្ចឹងយើងយកបែបហ្នឹងក៏បានចាយើងយកមកចាហើយមួយទៀតគឺអ្នកនរគ្នាយកអំបិលចាអំបិលក៏អំបិលគ្រួសរបស់យើងចាអំបិលសមុទ្រយើងហ្នឹងចាឬមួយក៏ជាអំបិលចាអំបិលហិមាឡៃក៏បានដែរអំបិលហិមាឡៃពណ៌ផ្កាឈូកចាអញ្ចឹងអ្នកនរគ្នាគឺទៅរកចាអំបិលបែបហ្នឹងមកចាដើម្បីធ្វើពិធី manifest ចាហើយមួយទៀតអ្នកនរគ្នាទៅរកកាក់ណាចាទៅរកកាក់កាក់យើងអ្នកនរគ្នាអត់មានទេនៅស្រុកខ្មែរយើងមិនចឹងឯងអត់ប្រើកាក់តែយើងមានកាក់ថៃចាឬមួយក៏កាក់ដែលយើងទៅលេងនៅក្រៅប្រទេសអីយើងបានកាក់ពីប្រទេសគេអីមកដែលជាលុយចាដែលប្រើកាក់យើងដើរលេងទៅសល់កាក់សល់អីចឹងណាចាអញ្ចឹងយើងយកមកចាចាអញ្ចឹងប្រភេទកាក់ហ្នឹងគឺអ្នកនរគ្នាអាចប្រើកាក់ប្រហោនេះក៏បានដែរប៉ុន្តែយើងយកកាក់ថ្មីណាកាក់ថ្មីគឺជាកាក់មែនកាក់ដែលយើងមកនិយាយឲ្យដាក់ពិធីអីហើយយើងយកមកទេគឺយើងយកកាក់ដែលថ្មីមកចាហើយបើកាក់តកតងទៅនឹងលុយអាហ្នឹងគឺអត់អីទេយើងយកបែបលុយយើងចាយរាល់ថ្ងៃចាអញ្ចឹងយើងយកមកបានណាចាប៉ុន្តែសម្រាប់កាក់ដែលប្រហោនេះយកកាក់ថ្មីចាអញ្ចឹងអ្នកនរគ្នាយកកាក់ហ្នឹងគឺចំនួន7ចា7កាក់ចាប្រភេទកាក់យើងយកមកចាអញ្ចឹងគឺអ្នកនរគ្នាអនុវត្តនៅវិធី manifest របស់យើងគឺអ្នកនរគ្នាប្រើកាក់ហ្នឹងចាយើងយកចាយើងយកអំបិលហ្នឹងដាក់ចូលនៅក្នុងក្លោរបស់យើងចាដាក់នៅក្នុងកែវរបស់យើងក៏បានចាចានកែវយើងក៏បានចាអញ្ចឹងអ្នកនរគ្នាដាក់មកចាដាក់ហើយចាអ្នកនរគ្នាគឺចាប់ដើមដាក់កាក់របស់យើង7ចាដាក់ចូលទៅក្នុងនឹងណាចាអញ្ចឹងយើងដាក់កាក់ចូល7ទៅយើងដាក់ប្រភេទជារង្វង់ក៏បានដែរចាយើងដាក់ជារង្វង់ចាចាអញ្ចឹងពិធីដាក់កាក់យើងដាក់អញ្ចឹងជារង្វង់ជា7កាក់ចាអញ្ចឹងយើងបន្ទាប់ពីយើងដាក់កាក់ហើយអ្នកនរគ្នាគឺធ្វើវិធីបួងសួងណា
ចាអញ្ចឹងយើងយកដៃមកយើងត្រចាត្រកចាត្រកចានកបស់យើងហ្នឹងគឺអ្នកនរគ្នាអនុវត្តនៅវិធីចា affirmation គឺការនិយាយ clear ចាការនិយាយ clear ចាដើម្បីឲ្យមានធម៌ពលស្រូបលុយចាអញ្ចឹងយើងនិយាយមកចាគឺយើងនិយាយថាចំនួនលុយគឺចូលមកកាន់ជីវិតរបស់ខ្ញុំចាដោយគ្មានដែនកំណត់ចំនួនលុយចូលមកកាន់ជីវិតខ្ញុំដោយគ្មានដែនកំណត់ចាខ្ញុំគឺជាមេដៃស្រូបលុយចាលុយចូលមកកាន់ជីវិតរបស់ខ្ញុំគ្រប់ទិសគ្រប់ច្រកចំនួនលុយចូលមកកាន់ជីវិតរបស់ខ្ញុំដោយគ្មានដែនកំណត់ចាអញ្ចឹងអ្នកនរគ្នាអនុវត្តនៅ affirmation ការនិយាយ program បែបហ្នឹងហើយចាអ្នកនរគ្នាគឺធ្វើការចាសម័យចាយើងសាងមនុស្សភាពយើងសម័យថាខ្លួនយើងនឹងមានលុយច្រើនច្រើនចូលកាបូបចូលកុងកណនីរបស់យើងចាយើងមានលុយទៅតាមសេចក្តីប្រាថ្នារបស់យើងដែលយើងអាចដោះស្រាយចារាល់បញ្ហាជីវភាពរបស់យើងចាក៏ដូចជាយើងធ្វើការចែកចាយយើងឧបត្ថម្ភទៅកាន់មនុស្សផ្សេងផ្សេងចាអញ្ចឹងយើងសម័យថាយើងមានលុយច្រើនបែបហ្នឹងចាយើងសម័យទៅដោយអារម្មណ៍របស់យើងរំភើបញាប់ញ័រអញ្ចឹងទៅចាអញ្ចឹងគឺអ្នកនរគ្នាបន្ទាប់ពីសម័យហើយអ្នកនរគ្នាចាធ្វើការដឹងគុណតិចណាយើងដឹងគុណអរគុណលុយដែលចូលមកដោយងាយងាយចាអរគុណលុយដែលចូលមកគ្រប់ទិសគ្រប់ច្រកអរគុណចាដែលខ្ញុំក្រៃទៅជាមេដៃស្រុកលុយងាយងាយចាអញ្ចឹងពេលដែលយើងធ្វើការដឹងគុណរួចចាអ្នកនរគ្នាគឺចាប់ដើមចាយកកាក់យកកាក់3ចាយកកាក់3ចាចេញពីហ្នឹងមកចាយើងយកកាក់3ដាក់ចូលទៅក្នុងថង់របស់យើងចាថង់របស់យើងមួយណាចាអញ្ចឹងនៅក្នុងចាននេះគឺយើងរក្សាកាក់សិនចាយើងយកកាក់3ដាក់ចូលថង់ចាអញ្ចឹងយើងយកថង់ plastic ក៏បានយើងយកថង់កណាត់អីផ្សេងៗរបស់យើងហ្នឹងក៏បានដែរគឺយើងយកកាក់3ហ្នឹងមកដាក់ចាអញ្ចឹងយើងដាក់កាក់ហើយគឺអ្នកនរគ្នាចាអនុវត្តនៅវិធីចា affirmation ដូចមិញទៀតណាចាយើងនិយាយវិធី clear និយាយ clear ស្រូបលុយនឹងទៀតខ្ញុំគឺជាមេដៃស្រូបលុយចាលុយចូលមកជីវិតខ្ញុំគ្រប់ទិសគ្រប់ច្រកចាលុយចូលមករកខ្ញុំដោយគ្មានដែនកំណត់ចាអញ្ចឹងពេលដែលយើងអនុវត្តវិធីនឹងហើយគឺអ្នកនរគ្នាយកកាក់នឹងទៅដាក់នៅក្រោមខ្នើយរបស់យើងចាក្រោមនៅក្នុងស្រោមខ្នើយរបស់យើងយើងដាក់ក្នុងនឹងទៅចាហើយបន្ទាប់មកគឺអ្នកនរគ្នាចាយកកាក់នេះយើងដសបួនមិនចឹងហ៎គឺអ្នកនរគ្នាដាក់កាក់3នៅក្នុងនឹងចាអញ្ចឹងកាក់3គឺយើងទុកនៅក្នុងនឹងចាគឺយើងយកកាក់មួយទៀតចាយើងយកកាក់មួយនេះគឺអ្នកនរគ្នាធ្វើការនិយាយដូចមិញចាយើងនិយាយដូចមិញទៀតណាចាយើងធ្វើការនិយាយ affirmation ដូចមិញទៀតគឺខ្ញុំគឺជាមេដៃស្រូបលុយចាលុយចូលមកជីវិតរបស់ខ្ញុំដែលគ្មានដែនកំណត់លុយចូលមកជីវិតរបស់ខ្ញុំគ្រប់ទិសគ្រប់ច្រកចាអញ្ចឹងពេលដែលយើងធ្វើអញ្ចឹងហើយគឺអ្នកនរគ្នាយកកាក់នេះដាក់នៅក្នុងកាបូបលុយរបស់យើងចាកាបូបដៃរបស់យើងកាបូបលុយរបស់យើងហ្នឹងចាយើងដាក់នៅកន្លែងដែលមានថតមានរូបហ្នឹងដាក់ចូលទៅក្នុងហ្នឹងទៅចាហើយមួយទៀតចាចុងក្រោយគឺចាចានរបស់យើងហ្នឹងដែរយើងនៅសល់ហ្នឹងចាអញ្ចឹងនៅសល់3ហ្នឹងគឺយើងដាក់អញ្ចឹងហើយអ្នកនរគ្នាយកទៅដាក់នៅក្បែរប្រអួចចាក្បែរប្រអួចរបស់យើងហ្នឹងឬក៏ដាក់លើតុកការងាររបស់យើងសម្រាប់ជប់ឬមួយក៏ដាក់ក្បែរក្រែគេងរបស់យើងប៉ុន្តែយើងដាក់ក្បែរប្រអួចចាបើមិនជាខ្យល់បក់មកគឺនាំធម៌ពលហ្នឹងចូលមកកាន់ជីវិតរបស់យើងចាអញ្ចឹងអ្នកនរគ្នាអនុវត្តបែបហ្នឹងហើយ3វិធីហ្នឹងអ្នកនរគ្នាណាមុនណាក្រោយក៏បានដែរអ្នកនរគ្នាដកកាក់ចេញ3អ្នកនរគ្នាដាក់នេះមុនក៏បានអ្នកនរគ្នារួចបានអ្នកនរគ្នាដាក់កាក់
ចូលថង់ក៏បានហើយសល់មួយអ្នកនរគ្នាដាក់ចូលកាបូបក៏បានដែរចាហើយអនុវត្តទៅគឺយើងឃើញថាលំហូរលុយដែលយើងធ្វើការងារក៏ដោយយើង business យើងក៏ដោយហ្នឹងគឺយើងលក់ដាច់ហើយអ្នកនរគ្នាចាលក់ដាច់ហើយការងាររបស់យើងក៏មានចំណូលមកពីច្រកផ្សេងផ្សេងទៀតចាចឹងនេះគឺជាវិធីមួយដែលយើងអនុវត្តទៅចាគឺវាងាយងាយទេអ្នកនរគ្នាអាចរកនៅសម្ភារៈចាទាំងនេះបានចានៅផ្សារទំនើបឬក៏នៅកន្លែងណាអ្នកគ្រូអត់ដឹងដែរទេប៉ុន្តែអ្នកគ្រូបានទិញវាមកពីគេដែរទេចាហើយអ្នកគ្នាមិនបាច់រកកិច្ចលឿននេះក៏បានដែរអ្នកគ្រូគ្នារកតែចានកែវចានថ្មយើងធម្មតាក៏បានដែរណាចាចាអញ្ចឹងនេះគឺជាវិធីងាយៗចាជូនពរឲ្យអ្នកគ្នាទទួលបាននៅលំហូរលុយចាច្រើនច្រើនទាំងអស់គ្នាចាហើយសុខចិត្តទាំងអស់គ្នាហើយកុំភ្លេចបានលុយច្រើនណាគឺចែករំលែកផងណាចាគឺយើងធ្វើបុណ្យទៅចាដើម្បីឲ្យលំហូរលុយយើងចូលមកកាន់ជីវិតយើងទៀតចាហើយអ្នកគ្នាបានផលពេលណាគឺកុំភ្លេចខមមិនមកខាងក្រោមចែកមិត្តភក្តិយើងឲ្យបានដឹងផងបើសិនជាអ្នកគ្នាចង់ស្វែងរក Telegram របស់ខ្ញុំ Nimble Universe អ្នកគ្នាអាច scan QR មួយនេះឬមួយក៏ចូល link descriptionខាងក្រោមវីដេអូចាអញ្ចឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូកុំភ្លេចចុច Subscribe ឆានែលរបស់អ្នកគ្រូផងយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន